្នាយូរមកហើយហេតុអ្វីបងនៅតែមានអារម្មណ៍នឹកដល់អូនទាំងពីរនេះបងមានគេក្បែរខ្លួនជំនួសអូនហើយចង់ដឹងអូនកំពុងធ្វើអ្វីខ្លះមាននឹកសង្សារចាំងនេះខ្លាំងទីបេះដូងមួយនេះស្រែករកមីមេស្ដាយស្នាមស្នេហ៍ដែលបានបញ្ចប់ហើយមិនមែនបងតាំងចិត្តនឹកអូនតែបេះដូងជាអ្នកបាញ់ជាពេលខ្លះបងឃើញគេថាជារូបអូនក្បែរសង្សារថ្មីបេះដូងស្រីមានក្តីសុខជាងពេលអូននៅក្បែរសង្សារចាស់ម្នាក់នេះដែរទេបងសង្ឃឹមថាគេចេញថ្នាក់ថ្មងថែមិនធ្វើឲ្យអូនជឿផ្សាដូចបងពេលបាត់បង់អូនទើបបងដឹងបេះដូងនឹងពិតជាឯកាទោះមានស្នេហាមានអ្នកថ្មីមកថែក៏មិនដូចជាពេលមានអូននៅក្បែរបងពិតជាស្នេហ៍ស្នេហ៍អូនខ្លាំងខ្លួនជំនួសអូនហើយចង់នឹងអូនកំពុងធ្វើអ្វីខ្លះមាននឹកសង្សារចាំងនេះខ្លាំងទីបេះដូងមួយនេះស្រែករកមីមេស្ដាយស្នាមស្នេហ៍ដែលបានបញ្ចប់ហើយមិនមែនបងតាំងចិត្តនឹកអូនតែបេះដូងជាអ្នកបាញ់ជាពេលខ្លះបងឃើញគេថាជារូបអូនក្បែរសង្សារថ្មីបេះដូងស្រីមានក្តីសុខជាងពេលអូននៅក្បែរសង្សារចាស់ម្នាក់នេះដែរទេបងសង្ឃឹមថាគេចេញថ្នាក់ថ្មងថែមិនធ្វើឲ្យអូនជឿផ្សាដូចបងពេលបាត់បង់អូនទើបបងដឹងបេះដូងនឹងពិតជាឯកាទោះមានស្នេហាមានអ្នកថ្មីមកថែក៏មិនដូចជាពេលមានអូននៅក្បែរបងពិតជាស្នេហ៍អ្នកនេះ